ជម្រាបសួរអ្នកស្វាគមន៍អនឡូននាងជាទីមេត្រីចានៅពេលនេះផងដែរអ្នកខ្ញុំសូមលើកយកនៅរឿងរ៉ាវព័ត៌មានដ៏ក្តៅគគុកមួយដែលដាក់ចំណងជើងថាតើពិតទេដែលផ្ទុះចេញពេញ Facebook រឿងភរិយារបស់លោកអង្ញាឌូងឆាយប្រកាសលែងលះគ្នាចប់សពគ្រប់ខណៈឃើញពួកគេទាំងពីរនាក់ផ្អែមល្ហែមរាល់ថ្ងៃសឹងតែមិនគួរឲ្យជឿទេថាគូស្វាមីភរិយាដ៏ផ្អែមល្ហែមដូចជាលោកអង្ញាឌូងឆាយនិងភរិយាបានឈានដល់ដំណាក់កាលមួយគឺការលែងលះគ្នាយ៉ាងដូចនោះសោះក្រោយលោកជំទាវបានបង្ហោះសារកាលពីប្រមាណម៉ោងមុនដែលធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយនៅក្នុងផេកផ្លូវការរបស់លោកជំទាវដែលត្រូវជាភរិយារបស់លោកអង្ញាឌូងឆាយបានបង្ហោះសារមួយអមជាមួយនឹងរូបថតជុំគ្នាជាមួយនឹងកូនដែលលោកជំទាវបានសរសេររៀបរាប់យ៉ាងដូចនោះថាសូមពងមីងបងប្អូនទាំងអស់គ្នាជួយទទួលដឹងលឺចាប់ពីថ្ងៃនេះតទៅនាងខ្ញុំនិងឌួងឆាយបានព្រមព្រៀងលែងលះគ្នារួចរាល់ហើយអញ្ចឹងចាប់ពីពេលនេះតទៅអ្វីដែលពាក់ព័ន្ធនឹងឌួងឆាយហើយនឹងគ្រួសារគាត់គឺពុំមានពាក់ព័ន្ធនឹងនាងខ្ញុំតទៅទៀតនោះទេសូមអរគុណចំពោះសារមួយនេះផងដែរបានធ្វើឲ្យមនុស្សជាច្រើនគិតថាគេ hack account របស់លោកជំទាវខណៈដែលមនុស្សភាគច្រើនទៀតបានគិតថាវាជារឿងពិតដោយសារតែឃើញលោកជំទាវបានបង្ហោះសារផ្លាច់ផ្លាយតាំងពីចុងខែវិច្ឆិកាមកម្លេះហើយបន្តមកក៏មិនសូវឃើញលោកជំទាវបង្ហោះរូបថតជុំគ្នាទៀតផងរហូតមកទល់ថ្ងៃនេះគឺលោកជំទាវបានបញ្ចេញសារបែបនេះយ៉ាងណាមិញមិនមានអ្នកណាម្នាក់ចង់ឲ្យជីវិតគ្រួសាររបស់លោកជំទាវជួបរឿងបែបនេះនោះទេខណៈបានសាងជីវិតគ្រួសារនិងចាប់ដៃគ្នាអស់រយៈពេលជាច្រើនឆ្នាំព្រមទាំងមានកូនកូនដែលជាចំណងដៃចាស់ជាមួយនឹងគ្នាទៅហើយតែយើងក៏មិនអាចដឹងថាជីវិតគ្រួសាររបស់លោកជំទាវមានបញ្ហាអ្វីខ្លះទើបរហូតធ្វើឲ្យអ្នកទាំងពីរសម្រេចចិត្តបែកគ្នាយ៉ាងដូចនោះឯណាមិញតើតោងទៅនឹងរឿងរ៉ាវនេះផងដែរក៏យើងមិនទាន់បានដឹងពីសម័យខ្លួនខាងប្រុសចាស់គឺលោកអង្ញាឌូងឆាយនោះទេត្រឹមតែបានឃើញអ្វីដែលលោកជំទាវបានបង្ហោះចាស់តែមកខាងប៉ុណ្ណោះរឿងរ៉ាវយ៉ាងណាទៀតចាស់បើសិនជាបានដឹងបន្តអេដមីននឹងផ្សាយជូនទៅដល់អស់លោកអ្នកដើម្បីជ្រាបនៅក្នុងពេលនេះនឹងខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទស្សនាវីដេអូថ្មីៗពី Channel នឹងខ្ញុំជាបន្តនៅក្នុងពេលនេះនឹងខ្ញុំសូមអរគុណសូមជម្រាបលា